Bật cửa mày pet đi em ơi. Thank you.
ស្រីទៅគ្នាវាណាស្រីតែមេគេលឺហើយសប្បាយយើងអូអូអូដល់មកបាទអូទៅផកទៅដាក់មើលអើយើងស្អីវិញហ្នឹងគប់មកអុយប្រាក់ហ្នឹងវាយទៅទៀតតែដល់ដល់អាគីដល់ដាក់ពីមកទីដល់ដល់បងឡាមកគេឡើងដល់ទៅអត់អត់ទៅប្រាជ្ញាមិញហើយទៅទៅផ្អល់វិញតោះវាថតអាគីទៅខាងខាងដាក់មកប្រាគីទៅមកVietnam, you will leave.Thank you.